បាទសួស្តីបងប្អូនថ្ងៃនេះព្រលឹមឡើងខ្ញុំនាំគ្នាមកញ៉ាំគុយទាវបាទញ៉ាំ breakfast ហើយបានពួកយើងចេញដំណើរទៅលេងកន្លែងព្រះអង្គបងប្អូនជម្រាបថាកន្លែងហ្នឹងគឺភ្នំភ្នំសតែជាព្រះណាបាទភ្នំព្រះបងប្អូនបាទសូមអញ្ជើញទស្សនាជាមួយពួកខ្ញុំទាំងអស់គ្នាតែឥឡូវនេះខ្ញុំចូលទៅញ៉ាំអីនៅរស្ត្រាមនេះសិនបងប្អូនលើកទី1បងប្អូនខ្ញុំអត់ដែរមកដែរនឹងបាទហាងរេស្តារ៉ង់គេណាបងប្អូនហាងលក់គុយទាវព្រលឹមឡើងបាទមិនទស្សនាមួយពួកខ្ញុំទាំងអស់គ្នាស្អាតដែរបងប្អូនគឺធ្វើមានសួនច្បារមានទឹកហូរមានដើមឈើអីចឹងបងប្អូននេះហាងនៅស្រុកខ្មែរបងប្អូនទីច្រើនពិសេសតែដាំដើមឈើមុខស្អាតបងប្អូនគេដាំបានស្អាតហើយគេមានសួនមានអីចឹងណាបាទកាលគេមានត្រីមានអីហាទៀតបងប្អូនគេដល់ហើយណាគេដាក់ត្រីដាក់អីទៅបាទអូផ្លូវគេចូលមានច្រើនណាបងប្អូនបាទមានខាងនោះផងនោះផងខាងណាអូសាំងនោះហើយបាទនេះគឺនៅខាងក្រៅយើងចង់ដើរចូលតាមនេះក៏បានបងប្អូនបាទណាដើរចូលខាងហ្នឹងណានេះក្រសាំងបងប្អូនក្រសាំងកាលតិចណាគេកទប់ទឹកគេខាងនេះចុះកន្លែងនោះអីគេដល់ទៅនោះអូឃើញគេដើរទៅលេងនឹងក្រោយក្រោយបងប្អូននឹងកន្លែងនោះស្អីគេដែរបាទកន្លែងនេះគេមានកន្លែងយើងអង្គុយក្នុងទៀតបងប្អូនបាទខ្ញុំអត់ដឹងថាកន្លែងមានអីដែរចុះទៅឆ្ងាយអញ្ចឹងហ៎អូខេបាទឥឡូវសូមដើរទៅមើលទៅកន្លែងនោះតិចក៏មានអីគេបាទគេធ្វើមានរោងនេះសម្រាប់គេធ្វើដូចវល់មកវានេះបងប្អូនមានគេថាធ្វើម្លប់បាទអូគេមើលសួនគេនេះបងប្អូនបាទសួនទឹកសួនអីហើយធ្វើដូចជាលក្ខណៈកញ្ចក់យើងចង់អង្គុយលេងលំហែកាយហើយកន្លែងនេះយើងចូលទៅក្នុងយើងអង្គុយមើលកញ្ចក់បងប្អូនបាទតាមកញ្ចក់គេនោះអ្នកខ្លះគេអត់ចង់អង្គុយក្នុងកញ្ចក់ទេបងប្អូនគេបាទគេចូលគេហៅ fresh air ហ្មងអត់ចង់មិនសិនជែកបាទឥឡូវនេះមកគាត់ហៅទៅកំងមហូបអីញ៉ាំសិនតែពួកខ្ញុំចង់មកថតលេងបងប្អូនយីទៅយើងបាទឃើញទេសភាពស្អាតបងប្អូនចេះតែចង់ថតលេងសិនណាពីកាលលេងចង់ឃ្លានអីបងប្អូនបាទអូខេហើយនេះកន្លែងគេជី
មានស្រះធម្មជាតិគេជីកថាជីកខ្លះតាមើលជីកកន្លែងនេះហើយគេដាំដើមដូងដាំអីជុំវិញអញ្ចឹងណាបងប្អូនបាទកន្លែងនេះគេកម្រងធ្វើស្ពានណាបងប្អូនតាមមើលបាទយើងគេធ្វើយើងដើរដើរទៅខាងនេះអញ្ចឹងណាបាទស្អាតហើយខ្យល់ជាក់ល្ហើយស្រួលបងប្អូនបាទគេធ្វើមានដាំដើមដូងច្រើននឹងចង់ដើរទៅខាងនោះក៏មានទៀតដែរខាងណាអូក្រោយនេះហ៎បាទហើយកន្លែងនេះគេធ្វើដើរទៅបងប្អូនគេមានឡើងទៅខាងនោះទៀតតែខ្ញុំអត់បានឡើងទៅទេបាទឥឡូវត្រឡប់ទៅទៅរកកំងអីវ៉ាន់អើកំងមហូបញ៉ាំបងប្អូនបាទបាទមានអីបងប្អូនជីវិតបាទយើងរស់នៅបាទទីណាក្តីឲ្យតែមានក្តីសុខបងប្អូនបាទមិនថានៅប្រទេសណាស្រុកណាតំបន់ណាខេត្តណាទីក្រុងឬក៏ជនបទទេបងប្អូនសំខាន់គឺយើងគិតថាទីនោះផ្ដល់សេចក្តីសុខសម្រាប់យើងបងប្អូនបាទហើយជាការបាទបងប្អូនយើងនៅរស់នៅអ្នកខ្លះរស់នៅទីក្រុងភ្នំពេញបាទមានអ្វីគ្រប់សពបែបយ៉ាងប៉ុន្តែយើងខ្វះក្តីសុខដែរបងប្អូនមិនមែនថាអឺយើងមានរថយន្តទំនើបបាទផ្ទះធំមិនថាយើងមានក្តីសុខទេបងប្អូនបាទពេលខ្លះយើងរស់នៅរបៀបនេះមានក្តីសុខជាងបងប្អូនបាទយើងមានចង់និយាយថាហ្នឹងឯងយើងដាំជាលក្ខណៈដាំឈើហើយមានស្រះទឹកមានអីចឹងណាបាទនេះម៉ាក់បាទគាត់បីបាច់ថែសាមុនខ្ញុំតាំងពីទូចបងប្អូនចាំមកគាត់ហៅម៉ាក់ម៉ាក់ហ្នឹងណាបាទគាត់ទៅជាម្ដាយមីងតាបាទឥឡូវនេះយើងចូលទៅកំងហូបញ៉ាំបាទឥឡូវនេះមេនូគេបងប្អូននេះចាប់ចាប់បានរីមុខម្ហូបបាទអានឹងលោកចៃហូបអូខាងនេះខាងមុខភេសជ្ជៈបងប្អូនចង់កំងអីកំងទៅបងប្អូនអ្នកច្រើនណាស់ភេសជ្ជៈបាទសុំកំងឲ្យបានទេអូនកាហ្វេសុំកំងកាហ្វេមួយទៀតបងប្អូនគឺទីផាត់សេកូបងប្អូនបាទដាក់គាត់កំងហើយមានមីគីវញ៉ាំអស់ហើយបងប្អូនលើនេះបាទពួកយើងចេញដំណើរទៅវិញហើយទៅទៅលេងភ្នំដែលមានព្រះណាភ្នំដែលមានព្រះបាទចាំទស្សនាជាមួយពួកខ្ញុំទាំងអស់គ្នាបងប្អូន
អត់ករីបងប្អូនចាំតាផ្លូវបត់ចូលឡើយតិចទៀតបានដល់ដាក់ដល់មាត់ចាំទេប្រាប់ចាផ្លូវចូលទេប្រាប់លោកទីយោបាននេះនោះបាទបងប្អូនមើលពីចម្ងាយទៅបាទមើលពីចម្ងាយឃើញបាទលំពតករីនេះផ្លូវចូលចាំត្រដងចាំខ្ញុំបង្ហាញបន្តទៀតបាទបងប្អូនលើនេះយើងដល់ផ្លូវចុកទៅនៅទៅក្នុងពុតគរីបងប្អូនបាទអត់ចិត្តទេបងឯងបានមកហ្នឹងអត់ចិត្តលេងចង់មកឯងអឺមិនយីនេះទៅជើងក្នុងបងប្អូនតែគាត់ថាហើយជើងទៅជុំខាងនោះបាទដល់ខាងនោះតាមដៃដល់ស្រាំដៃបងប្អូនចាំមើលខ្ញុំបង្ហាញបន្តទៀតហើយមើលយើងមើលឃើញចិត្តទេបងប្អូនតែទៅភ្នំដែលយើងត្រូវទៅលេងនេះវាឆ្ងាយបងប្អូនឆ្ងាយដែរមើលឃើញពីចម្ងាយបាទឆ្ងាយចិត្តសល់បាទភ្នំជ្រៅតែជួរនេះណាសិបភ្នំបាទឆ្ងាយហើយសិបភ្នំបងប្អូនជ្រៅណាចាក់ចកាគេបាទដីចាក់ចកាបាទយើងបកផ្លាកនេះយើងបោះស្ដាំបងប្អូនបាទនេះអូនេះសុំស្វាគមន៍បាទលើចូលនឹងហីទៅនេះយើងបត់ចុះទៅបងប្អូនបាទចុះទៅភ្នំពុតគិរីហ្នឹងបាទចាំទស្សនាជាមួយពួកខ្ញុំទៅបាទលាហើយមកជួរនេះបងប្អូនសិតតែជាចកាស្វាយគេតាមចាំជើងភ្នំបងប្អូនភុំមែនតើបាទជីទៅជើងភ្នំនេះរហូតតាមជើងភ្នំរហូតបងប្អូនស្វាយនេះនិយាយទៅចិត្តផ្លែដែរមើលទៅហ្នឹងហើយតិចតិចបានផលឃើញមានផ្កាខ្លះបាទហើយហ្នឹងគេយើងត្រូវទៅមុខទៅមុខទៀតបងប្អូនចិត្តដល់ហើយចិត្តដល់ហើយបាទណាតិចដល់ហើយបងប្អូនបាទសំរុំខ្ញុំបង្ហាញទៅជើងក្នុងមានព្រះនៅកម្ពុជាបាទនេះបងប្អូនយើងបាទមិនមកដល់ហើយបងប្អូននេះបាទហើយស្អាតដែរបងប្អូនគេមានធ្វើបាទទីខ្លោងទ្វារខ្លោងអីចូលអញ្ចឹងណាបាទហើយខាងស្រាំដៃនេះគឺសិតទៅជាហាងគាត់នេះគាត់ឈប់បកដៃហើយយើងចូលហាងបងប្អូនបាទមកជួងស្រាំនេះសិតទៅហាលខានទាំងអស់ហើយនឹងថ្ងៃខាងនេះបងប្អូននេះចង់បង្ហាញសិតតែរូបផងស្អាតដែរបងប្អូនបាទពុទ្ធរូបទាំងអស់បាទជាជួរនៅលើភ្នំបងប្អូនស្អាតមែនទែនបាទយើងមើលទៅទិដ្ឋភាពខាងក្រៅនេះទិដ្ឋភាពខាងក្រៅហើយចាំបាទខ្ញុំចូលទៅក្នុងហើយបង្ហាញបងប្អូនតាមទៀតឲ្យច្បាស់បងប្អូននេះគ្រាន់តែយើងបាទយើងជិះទៅលើឡានហើយយើងថតទេបងប្អូនចាំមើលខ្ញុំចុះទៅក្នុងហើយបង្ហាញបងប្អូនទៀតបងប្អូនគ្រាន់តែឃើញខ្ញុំក៏ដឹងថាអស់ចាដែរបងប្អូនបាទ84000ព្រះអង្គអូ84000អូអត់ដឹងទីណាគេផ្លូវចម្ដៅឡើងមាន84000បងប្អូនបាទ1000នៅ84000 not 80
84,000 Buddha ច្រើនណាស់បងប្អូនហើយការចម្លាក់ក្បាច់ក្បោអីស្អាតមែនតើវាអស្ចារ្យណាស់បងប្អូនអស្ចារ្យមែនតើបាទនៅវត្តជុំវិញភ្នំទាំងអស់ណាស់បងប្អូនបាទគាត់ថានេះគ្រាន់តែជាការបង្ហាញនៅខាងក្រៅបាទចាំដល់ពេលពួកខ្ញុំចូលទៅក្នុងចាំខ្ញុំបង្ហាញបងប្អូនឲ្យកាន់តែច្បាស់ទៀតបាទជួយសួរពួកម៉ែម្សាទៀតកន្លែងនេះគឺជើងបាទជើងភ្នំពុទ្ធគិរីហ្នឹងបាទនៅជាន់ក្រោមបងប្អូនបាទហើយបងប្អូនអាចឡើងចតើមាន4បងប្អូនបាទឡើងទៅខាងណាក៏បានដែរហើយបាទចង់បង្ហាញនៅគៀនហ្នឹងគឺបាទមានព្រះអង្គច្រើនបាទមានព្រះអង្គច្រើនបងប្អូនខាងនេះក៏មានដែរបាទតែយើងបាក់គួរតែដោះស្បែកជើងមុននឹងយើងដើរបងប្អូនបាទចិត្តទៅនឹងឯងហើយក៏គេមានធ្វើជាលក្ខណៈថាច្រើនច្រើនច័ន្ទអង្គអូអូខេច័ន្ទអង្គមែនតើច័ន្ទអង្គមែនតើបងប្អូនបាទខ្ញុំក៏ចង់បង្ហាញបងប្អូនបន្តិចដែរបាទឃើញស្អាតពេកបងប្អូនបាទនិយាយខ្ញុំបាទសរសើរហើយសរសើរទៀតបងប្អូននៅនៅការប្រដូចផ្ដើមបងប្អូនបាទនៅប្រដូចផ្ដើមកសាងនៅលើភ្នំនេះហើយក៏បាទដូចជាការមួយដែលគាត់ចេះរកគេហៅវិចិត្រករមិនថាវិចិត្រករឬក៏អីបងប្អូនខ្ញុំចេះបាទតែគាត់មានគំនិតកែច្នៃបាទចេះធ្វើឲ្យស្អាតបងប្អូនរចនាបថបាទរូបបដិមាករយើងនោះបាទមកទៅស្អាតបងប្អូនច្រើនអង្គខាងនេះក៏ព្រះអង្គកន្លែងនេះក៏គេចេះធ្វើជាបាទលក្ខណៈដូចយើងចង់សម្រាកបាទអង្គុយជុំគ្នាបាទគ្រួសារអីក៏ដោយបាទជុំវិញនោះបាទមានកញ្ចក់មានអីចឹងបងប្អូនហើយសិនជ្រាបថាស្ត្រីច្រើនណាស់បងប្អូនចាចាំយើងទៅទិញចំណីសិនហើយចាំបាទអញ្ចឹងទៅយើងបាទទៅទិញចំណីគេខាងនោះហើយយើងដាក់ឲ្យចំណីឲ្យត្រីណាចាចាចាដាក់លើស្ពាននោះបានដាក់តម្លាក់ចំណីឲ្យត្រីចឹងអូខេបាទស្អាតបងប្អូនទោះមានសួនមានអីគេថែរសាបានល្អណាស់បងប្អូនហើយសិតតផ្កាដែរបាទសិតក្អូបបងប្អូនបាទហើយអូខេតោះឥឡូវយើងទៅខាងនោះវិញបងប្អូនបាទចាំទស្សនាជាមួយពួកខ្ញុំទាំងអស់គ្នាហើយឥឡូវនេះបងប្អូនពួកខ្ញុំទិញចំណីត្រីនៅកន្លែងនេះគេលក់មួយស្វោម៉ា2000នេះបាទបាទសួរបងហើយបងប្អូននៅកន្លែងនេះគេលក់ចំណីត្រីបងប្អូនបាទកោតខាងណាដើម្បីចង់ខ្ញុំឲ្យចង់បាទហើយឥឡូវនេះបងប្អូនខ្ញុំអូដើរមកដល់កន្លែងដែរមកដាក់ឯនេះត្រីទេបងប្អូនបាទខ្ញុំបង្ហាញមិញហ្នឹងត្រូវតាមមកដល់ហើយហើយត្រីគេចិញ្ចឹមធំៗណាស់បងប្អូននេះងើបនេះមកអូនេះខ្ញុំធំមកញ៉េះអត់ដាក់តែចេះក្នុងបាទសត្វត្រីបងប្អូនមើលថ្ងៃដៃរៀងដូចចាអូយមកចាបាទត្រីប្រាអីទៅអីទៅបងប្អូនហើយក៏មានគ្រប់ប្រភេទដូចត្រីទីឡាភ្យាដែរត្រីនឹងចោមត្រីនឹងចោមបាទអូបាទស្រះនេះគឺមិនមែនស្រះអត់ត្រីទេបងប្អូនស្រះសតើមានត្រីហើយហ្នឹងឯងធំមកអូធំធំការនេះក៏សតើជាត្រីដែរហ្នឹងគឺតមួយទេព្រោះថាគេធ្វើស្ពានកណ្ដាលតែដើម្បីឲ្យយើងដើរមកដើម្បីឲ្យចេញត្រីអញ្ចឹងណាអូយមកច្រើនណាស់បងធំធំហ្នឹងត្រីក៏អស់មានណាយើងត្រីធំធំមែនតើអអអអអ
អស់ចំណុចហ្នឹងណាអស់ហើយអស់ហើយមកថងតោះឥឡូវយើងដើរទៅនឹងតិចទៅហើយដាក់បច្ច័យនៅខាងមុខតិចបាទបាទយើងជ្រួលជាមកហើយបងប្អូនបាទតែយើងអូដោះស្បែកជើងយើងជ្រួលជាមកហើយយើងបាទមិននិយាយបានធ្វើបន់ទេបងប្អូនបាទសូមជម្រាបពួកយើងយូរយូរមកម្ដងហើយទោះបីជាមកញឹកញាប់ក៏ដោយបងប្អូនក៏យើងមានលទ្ធភាពយើងបាទយើងដាក់នេះទៅបងប្អូនបាទតាមសទ្ធាអញ្ចឹងណាបាទនេះទៅយើងគិតថាយើងដូចជាចូលហាងមួយចុះបងប្អូនចូលហាងញ៉ាំម្ហូបចុះបងប្អូនបាទខ្ញុំសប្បាយរីករាយណាស់បងប្អូនបាទបានចូលរួមចំណែកក្នុងការធ្វើបុណ្យធ្វើទានអញ្ចឹងណាតិចតួចក៏ដោយតែសត្វតាជាបាទសទ្ធារបស់យើងទេបងប្អូនអូខេឥឡូវនេះយើងបាទតាចេញទៅវិញហើយបងប្អូនបាទចាំទស្សនាបន្តទៀតបងប្អូនបាទ